Som swa kom mok kan Cambodia Flash News antarajit. Krai sarat amrik ban prakas dak tonakam trong tri thom mok leu banda prateh che chran ka pi sapda mun chum veng ka romlop sat manuh thngon thngo ai lae chat ban promien veng tha som kit ai ban lat lan chompuh tonakam lengi lengoe. Phai leu samdai ne nom piek krosuang ka prateh chen lok wang vun pin ban ne yeu chlai top knong sanesat sa pordamien ti krong pekang. កាលពីថ្ងៃច័ន្ទទី13ខែធ្នូឆ្នាំ2021បានឲ្យដឹងថាចិននឹងវិបោកយ៉ាងសាហាវបំផុតចំពោះសកម្មភាពល្ងីល្ងើខុសឆ្គងរបស់ទីក្រុងវ៉ាស៊ីនតោនដែលបានប្រកាសដាក់ទណ្ឌកម្មមកលើអង្គភាពផ្សេងៗចោទថាបានចូលដៃរំលោភបំពានសិទ្ធិមនុស្សជាមួយរដ្ឋាភិបាលចិនកាលពីថ្ងៃសុក្រសប្តាហ៍មុននៅនាំពាក្យបាននិយាយថាប្រសិនបើអាមេរិកប្រព្រឹត្តដោយមិនប្រុងប្រយ័ត្ននោះប្រទេសចិននឹងចាត់វិធានការប្រកបដោយប្រសិទ្ធភាពដ
ដែលបានបញ្ជូនទៅកាន់ប្រទេសចិនក្នុងកិច្ចការប្រតិកម្មនឹងការអភិវឌ្ឍរបស់ស៊ីនជៀងឬបង្អាក់ការរីចម្រើនរបស់ប្រទេសចិនផ្លាស់ប្តូរនិន្នាការនៃការអភិវឌ្ឍប្រវត្តិសាស្ត្របានទេជាចុងក្រោយចិនជំរុញឲ្យសហរដ្ឋអាមេរិកគិតឲ្យបានល្អិតល្អន់ឡើងវិញដកភ្លាមភ្លាមនៅការសម្រេចចិត្តខុសបានឈប់ការជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិននិងធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ប្រទេសចិន ហារ៉ាដអាមេរិកបានបញ្ជូនបេសកជនការទូតកម្ពុជារបស់ខ្លួនទៅកាន់ប្រទេសឥណ្ឌូនេស៊ីដើម្បីបដិញ្ញាពីកិច្ចខិតខំប្រឹងប្រែងរឹតបន្តឹងចំណងមិត្តភាពនិងសម្រួចមុខព្រួញយុទ្ធសាស្ត្រនៅតំបន់អាស៊ីអាគ្នេយ៍យោងតាមសេចក្តីរាយការណ៍ពីបណ្ដាញសារព័ត៌មានរយទ័របានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសអាមេរិកលោកអែនតូនីប៊្លីនខេនបានធ្វើដំណើរទៅដល់រដ្ឋធានីហ្សាកាតាប្រទេសឥណ្ឌូនេស៊ីហើយកាលពីថ្ង
ដែលមានអ្នកចូលរួមជាច្រើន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 ដែលមានអ្នក
ដោយនឹងបន្តសហការយុទ្ធសាស្ត្រដំបន់ទប់ទល់អធិពលរបស់មហាអំណាចិនក្នុងដំណើរទស្សនកិច្ចលើកដំបូងមកកាន់អាស៊ីអាគ្នេយ៍លើកនេះនៃអាណត្តិប្រធានាធិបតីអាមេរិកលោកโจបៃដិនលោកអែនតូនីប្លីនខេននឹងចំណាយពេលសរុបរយៈពេល4ថ្ងៃរួមទាំងការបន្តជួបជាមួយភាគីម៉ាឡេស៊ីថៃទៀតផង រដ្ឋាភិបាលចិនប្រកាសរឹតបន្តឹងការប្រើប្រាស់ធម្មពលដើម្បីសម្រេចផែនការគោលដៅការពារបរិស្ថានបញ្ជាផលប៉ះពាល់ធ្ងន់ធ្ងរថ្ងៃអនាគតមកលើវិស័យសេដ្ឋកិច្ចយោងតាមឯកសារគោលនយោបាយកិច្ចប្រជុំកំណត់របៀបវារៈរបស់មេដឹកនាំកម្ពុជាប្រទេសចិនដកស្រង់ដោយបណ្ដាញសារព័ត៌មានរយទ័រនៅដើមសប្ដាហ៍នេះបានឲ្យដឹងថារដ្ឋាភិបាលចិនពេលកាន់នឹងបញ្ចេញការរឹតបន្តឹងលើការប្រើប្រាស់ធម្មពលសរុប នឹងអង្គតង់ស៊ីទេធម្មពលដែលកំពុងប្រើប្រាស់ប្រចាំថ្ងៃធ្វើយ៉ាងណាឲ្យឆ្លើយតបទៅនឹងគោលដៅជាតិដែលបានកំណត់សម្រាប់ការស្រោចស្រង់បរិស្ថានដូចជាការទប់ស្កាត់ការបញ្ចេញកាបូនឌីអុកស៊ីតនាំឲ្យបំពុលខ្យល់និងកំណើនកម្ដៅផែនដីជាមួយនេះអាជ្ញាធរពាក់ព័ន្ធនឹងចុះធ្វើអន្តរាគមន៍ប្រកាសជាសាធារណៈទូទាំងប្រទេសដើម្បីការពារពីផលប៉ះពាល់ដែលនឹងឈានមកដល់នៅថ្ងៃខាងមុខខណៈវានឹងប្រឈមយ៉ាងខ្លាំង
បូករួមទាំងជាអ្នកដែលបញ្ចេញឧស្ម័នផ្ទះកញ្ចក់ខ្លាំងបំផុតផងដែរទៅក្នុងបរិយាកាសស្របពេលដែលសហរដ្ឋអាមេរិកស្ថិតក្នុងលំដាប់នៃរៀងបន្ទាប់ជាមួយឥណ្ឌារដ្ឋាភិបាលអូស្ត្រាលីនិងកូរ៉េខាងត្បូងបានប្រកាសចុះកិច្ចព្រមព្រៀងការពិជិតធំបំផុតមិនធ្លាប់មានជាមួយគ្នាក្នុងទំហំទឹកប្រាក់ជាង600រយលានដុល្លារយោងតាមការចុះផ្សាយដោយកាសែតហ៊ីលកាលពីថ្មីថ្មីនេះបានឲ្យដឹងពីវត្តមានកិត្តិយសរបស់ប្រធានា
Scott Morrison ដើម្បីសម្រេចបាននូវកិច្ចព្រមព្រៀងការពារជាតិផ្លូវការរវាងប្រជាជាតិទាំងពីរក្នុងនោះក្រុមហ៊ុនហានវ៉ាដែលជាក្រុមហ៊ុនការពារជាតិសំខាន់របស់កូរ៉េខាងត្បូងនិងចាប់ផ្ដើមផ្គត់ផ្គង់ភ័ស្តុភារយោធាជាមួយកងកម្លាំងអូស្ត្រាលីក្នុងកញ្ចប់ទឹកប្រាក់600 លានដុល្លាររួមមានជាអាចកំភ្លើងធំយានជំនិះនិងរ៉ាដាលើពីនេះកូរ៉េខាងត្បូងបានសន្យាថានឹងផ្ដល់ជូនការងារចំនួន300កន្លែងទៀតផងនៅក្នុងប្រទេសអូស្ត្រាលីឆ្លើយតបនឹងដៃគូយុទ្ធសាស្ត្រយ៉ាងជិតស្និទ្ធនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison បាននិយាយថាចំពោះកិច្ចសន្យាដែលយើងបានចុះហត្ថលេខានៅថ្ងៃនេះគឺជាអ្វីដែលខ្ញុំគិតថាបង្ហាញពីឥទ្ធិពលនិងសមត្ថភាពខ្លាំងក្លានៃឧស្សាហកម្មការពារជាតិរបស់កូរ៉េលើ
យ៉ាងហោចណាស់មន្ត្រីប៉ូលីសឥណ្ឌាពីរនាក់បានបាត់បង់ជីវិតនិងជាច្រើនអ្នករងរបួសក្នុងហេតុការណ៍វាយឆ្មក់របស់ក្រុមឧទ្ទាមតំបន់កាស្មៀរយោងតាមភ្នាក់ងារទូរទស្សន៍អៃក្រិចអាលចាស៊ីរ៉ាបានឲ្យដឹងការពីល្ងាចថ្ងៃច័ន្ទទី13ខែធ្នូឆ្នាំ2021ថាពួកឧទ្ទាមទាំងនោះបានចាប់ផ្ដើមបើកការវាយប្រហារមកលើរថយន្តស្នងការដែលកំពុងដឹកមន្ត្រីប៉ូលីសជាច្រើនអ្នកពីទីស្នាក់ការពិសេសមួយស្ថិតនៅក្នុងត
តពួកឧទាមបានប្រើប្រាស់អាវុធស្វ័យប្រវត្តិបាញ់ទម្លុះមកលើរថយន្តតែម្ដងដោយភ្លាមនោះបានសម្លាប់មន្ត្រីប៉ូលីស2នាក់និង12នាក់ទៀតរងរបួសក្រោយការហេតុអាជ្ញាធរតំបន់កាស្មៀរទទួលបញ្ជាពីថ្នាក់ដឹកនាំកម្ពុជានាយករដ្ឋមន្ត្រីណារិនត្រាម៉ូឌីបានប្រកាសបិទច្រកក្រុងទាំងមូលដើម្បីຈັດការតាមវេចមុខជនបង្កទាំងនោះខណៈដែលមុនការហេតុ1ម៉ោងប៉ូលីសបានសម្លាប់ជនឧទាមបះបោ2នាក់រួចទៅហើយសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ។